ដោយទោះលាការកំពូលសម្រាប់ប៉ាឌីសែនមិនដោះលែងកញ្ញាសេងធីរីឲ្យមានសេរីភាពដោយសម្អាងថាបើធ្វើការដោះលែងកញ្ញារូបនេះវាអាចបង្កជាការចលាចលក្នុងសង្គមនិងផលប៉ះពាល់ដល់ស្ដាប់ធ្នាប់សាធរណៈហើយដោយតំកល់សេចក្តីសម្រេចរបស់សាលារីចអូតូរីចចក្រភ ਨੀ ភ្នំពេញ ជិះបានការដដាលនៅថ្ងៃសុក្រនេះប្រធានក្រុមប្រឹក្សាជំនុំជម្រះតុលាការកំពូលលោកកុងស្រីមបានបើកសវនាការសួរដេញដោលចំពោះកម្មមិនសុខចិត្តរបស់មេធាវីកាពីកដេកញ្ញាសេងធីរីដោយបដិសេធតុកក្រោយពេលបើកសវនាការជិតមួយម៉ោងលោកកុងស្រីមបានប្រកាសសាធារណៈព្រមៗដោយបដិសេធដោះលែងកញ្ញាសេងធីរីក្រោមហេតុផលថាការសម្ដែងរបស់សាលាតនិងសាលាដំបងរិច្ចជនីភ្នំពេញជារឿងត្រឹមត្រូវ លោកកុងស៊ឹមបញ្ជាក់ថាមូលហេតុដែលតុលាការមិនដោះលែងកញ្ញាសេងធីរីគឺដើម្បីទប់ស្កាត់កម្ឲ្យមានចលាចលក្នុងសង្គមការប្រកាសសារនេះនៅថ្ងៃសុក្រនេះប្រធានក្រុមប្រឹក្សាជំនុំជម្រះតុលាការកម្ពូលបានបញ្ជាក់សវត្តនាការម្ដងសាស្តុករបស់លោកជួងជូងងីមេធាវីការពារក្តីកញ្ញាសេងធីរីដែលបានប្តឹងទៅតុលាការកម្ពូលក្រោយពីមិនសុកចាត់ចំពោះសេចក្តីសម្ដេចស្លាអូតូរិទ្ធចក្រភិភិញកាលពីថ្ងៃទី1ខែកញ្ញាឆ្នាំ2022 កញ្ញាសេងធារីក្នុងឋានៈដឹកនាំក្រុមទាំងអ្នកគាំទ្រគណៈបក្សសង្គរជាតិប្រមាណ50អ្នកផ្សេងទៀតត្រូវបានលោករស់ពិសិដ្ឋចៅក្រមចំណុំចម្រាស់នៃសាលាដំបងរាជជំនាញភ្នំពេញផ្ដំតឿតោដាក់ពន្ធនាគារ6ឆ្នាំខណៈចន្លោះពី5ទៅ8ឆ្នាំក្រោមបទចោទប្រកាន់ញុះញង់និងរួមកំណត់ក្បត់ជំនួយការប្រកាសចំហគាំទ្រការធ្វើមានទភពនិវត្ត9វិជ្ជារបស់លោកសំរងស៊ីកញ្ញាសេងធារីដែលមានសិស្សអាមេរិកកាំងត្រូវបានសមាជិកទីក្រុងភ្នំពេញបញ្ជូនកញ្ញាចេញពីពន្ធនាគារប្រិសរ នៅក្នុងទីក្រុងភ្នំពេញទៅកាន់ពុនធនីការខេត្តព្រះវិហារកាលពីថ្ងៃទី15ខែមិថុនាឆ្នាំ2022ក្រោយពីសាលាដំបងរដ្ឋជនីភ្នំពេញកាត់ទោសលោកកញ្ញាក្នុងដំណើរទស្សនកិច្ចទៅកាន់ប្រទេសកម្ពុជាកាលពីដើមខែសីហារដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken ក៏បានទៅទូជឲ្យលោកហ៊ុនសែនដោះលែងកញ្ញាសេនធរីមេធាវីខ្មែរសេជិតអាមេរិកាំងដែលត្រូវបានសមាជិកកម្ពុជាចាប់ខ្លួននិងដែលអាមេរិកចាត់ទុកថាជាការចាប់ខ្លួននោះក្រោមធ្វើឡើងក្រោមហេតុផលនយោបាយ